កតិកាក៏បានចូលរួមសហការដើម្បីទ្រទ្រង់ចរាចរណ៍ឲ្យបងប្អូនដែលមកប្រឡងនៅថ្ងៃនេះបងប្អូនប្រិមិត្តហើយនឹងព្រមទាំងកងកម្លាំង PM ក៏បានកងកម្លាំង PM សកលជុំក៏បានចូលរួមស្រមូលចរាចរណ៍ឲ្យបងប្អូនប្រជាពលរដ្ឋទៅនៅតាមផ្លូវឬស្រមូលចរាចរណ៍កុំឲ្យមានការគោះថាចរាចរណ៍ណាមួយអញ្ចឹងបងប្អូនប្រិមិត្តនេះទៀតបងប្អូនទស្សនាបន្តទៀតគឺការផ្សាយផ្ទាល់ពីខ្ញុំចេញពីខ្ញុំបាទពីអង្គភាពសាពួរមានកោះនរាបន្តិចទៀតខ្ញុំប្រតិភពចាត់ជួយបងប្អូនទស្សនាបន្តទៅទៀតបាទសូមអរគុណបាទបងប្អូនប្រិមិត្តទូរទស្សន៍ជាជនគណៈពេលនេះគឺវេលានេះម៉ោងនេះបងប្អូនប្រិមិត្តគឺកងកម្លាំង PM ស្រុកស្វាយជ្រុំក៏បានស្រមូលសារាចរបងប្អូនគឺតាមបណ្ដោយផ្លូវជាតិលេខ1នេះគឺកន្លែងដែលមណ្ឌលប្រឡងនៅវិទ្យាល័យហ៊ុនសែនស្វាយជ្រុំបងប្អូនប្រិមិត្តកុំឲ្យមានការគ្រោះថ្នាក់ណាមួយបងប្អូនប្រិមិត្តអញ្ចឹងសូមបងប្អូនធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ1នេះសូមបងប្អូនជួយចូលរួមគ្រប់ច្បាប់សារាចរទាំងអស់គ្នាបងប្អូនណាគឺតាមបណ្ដោយផ្លូវជាតិលេខ1នេះគឺកន្លែងស្វាយជ្រុំនេះគឺកំពុងតែមានរំដួលប្រឡងអញ្ចឹងទេមានការកកស្ទះតិចតួចហ្នឹងបងប្អូនខន្តីអភ័យទោសផងហើយបងប្អូនកំលឿនពេកម្ដងឡើយហ្នឹងបងប្អូនណានេះទស្សនវិភាពនៅទៅតាមបណ្ដាផ្លូវជាតិលេខ1នេះបងប្អូនប្រិមិត្តនេះអញ្ចឹងអរគុណដល់កងកម្លាំងនគរបាលសុខស្វាយជ្រុំតែងតែជួយសម្រួលចរាចរណ៍បងប្អូនប្រិមិត្តណាគឺកុំឲ្យមានការគោះថ្នាក់ណាមួយបងប្អូនប្រិមិត្តណាហើយព្រមទាំងកងកម្លាំងPM សុខស្វាយជ្រុំដែរនេះទស្សនវិភាពដែលបុកម្ដាយសិស្សដែលត្រូវប្រឡងនៅថ្ងៃនេះបងប្អូនប្រិមិត្តគឺនៅមណ្ឌលវិទ្យាល័យហ៊ុនសែនស្វាយជ្រុំនេះគឺគាត់មកជួយជ្រោមដឹកកូនឬនាំបងប្អូនឬនាំកូនមកប្រឡងនៅថ្ងៃនេះតាមរងបងប្អូននេះច្រើនមែនទែនតែម្ដងមកណានេះទស្សនវិជ្ជាទាំងដែលខ្ញុំប្រាប់យករូបភាពចែកជូនបងប្អូនទស្សនាបន្តទៀតបងតិចទៀតច្រើនមែនទែនតែម្ដងបងប្អូនប្រិមិត្តណានេះសិតនាំកូននាំក្មួយនាំប្អូនមកប្រឡងថ្ងៃនេះបងប្អូនប្រិមិត្តណាគឺរងចាំខាងក្រៅតែម្ដងបងប្អូនណាខាងក្រៅច្រើនមែនទែនតែម្ដងបងប្អូនណានេះទស្សនវិជ្ជាទាំងស្រុងហើយបងប្អូនឥឡូវនេះសិស្សដល់ម៉ោងចូលប្រឡងហើយបងប្អូនប្រិមិត្តណាគឺនៅតែឪពុកម្ដាយទេនៅខាងក្រៅបងប្អូនណានេះទស្សនវិជ្ជាបងប្អូនឲ្យឪពុកម្ដាយជូនកូនមកប្រឡងបងប្អូនប្រិមិត្តគឺនៅថ្ងៃនេះតែម្ដងបងប្អូនណាបាទនេះទស្សនវិជ្ជាខាងបងថ្នល់បងប្អូនប្រិមិត្តណាខាងបងថ្នល់ហើយនេះអរគុណដល់បងកងកម្លាំងនគរបាលសុខស្វាយជ្រុំតែងតែមានវត្តមាននៅនឹងលហោដើម្បីធ្វើចរាចរណ៍ដើម្បីឲ្យសិស្សចូលប្រឡងកុំឲ្យមានការគ្រោះថ្នាក់ណាមួយបងប្អូនប្រិមិត្តណាហើយព្រមទាំងកម្លាំង PM បងប្រិមិត្តនេះទស្សនវិជ្ជាទាំងស្រុងតែម្ដងបងប្អូនប្រិមិត្តណាអញ្ចឹងសូមបងប្អូនធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ1នេះសូមបងប្អូនជួយគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាបងប្អូនប្រិមិត្តគឺនៅមណ្ឌលវិទ្យាល័យហ៊ុនសែនស្វាយជុំហ្នឹងគឺមានការប្រឡងថ្ងៃនេះអញ្ចឹងតែសូមបងប្អូនមកដល់ទៅហ្នឹងគឺបងប្អូនមកអង្គនេះទេបងប្អូនណាកុំឲ្យមានការគ្រោះថ្នាក់ណាមួយបងប្អូនប្រិមិត្តនេះទស្សនវិជ្ជាទាំងស្រុងដែលខ្ញុំកំពុងប្រិតយកចែកជូនបងប្អូនទស្សនាបងប្អូនណាចង់សូមថ្លែងអំណរអរគុណជាច្រើនកងកម្លាំងអធិការសុខស្វាយជ្រុំតែងតែមកសម្រួលចរាចរណ៍លើកតាចរាចរណ៍ដាក់តាមវិញ្ញាសម្រួលឥឡូវនេះប្រកបក៏បានមកដល់ដែរព្រមទាំងកម្លាំង PM ដែរបងប្អូនប្រិមិត្តណា
ចូលនៅគ្រូចូលនៅប្រឡងចូលនៅម៉ោងម៉ាត់ចូលគ្រូ15នាទីទៀតគេបាច់ចូលម៉ោងធ្វើគេចូលថាអស់ហើយបាទបងប្អូនប្រិមិត្តគឺមណ្ឌលប្រឡងនៅវិទ្យាល័យហ៊ុនសែនហ្វាយជ្រុំគឺនៅខ្វះ15នាទីទៀតនឹងចូលប្រឡងបងប្អូនប្រិមិត្តណាតិចទៀតនឹងបាយជូងបងប្អូនណានេះទស្សនវិជ្ជាដែលខ្ញុំផ្ដិតចេញពីទឹកដីនៃខេត្តស្វាយរៀងបងប្អូនប្រិមិត្តគឺនៅភូមិតបែកឃុំស្វាយជ្រុំស្រុកស្វាយជ្រុំនៅខេត្តស្វាយរៀងនៅព្រឹកថ្ងៃនេះតាមរងបងប្អូនប្រិមិត្តណាគឺមណ្ឌលប្រឡងនៅវិទ្យាល័យហ៊ុនសែនហ្វាយជ្រុំតាមរងបងប្អូនណានេះទស្សនវិជ្ជាដែលបងប្អូនអាណាព្យាបាលព្រមទាំងបងប្រុសបងស្រីមិនថានេះគឺមកជូនបងប្អូនមកសាលាមណ្ឌលប្រឡងនេះតែម្ដងបងប្អូនណាឥឡូវគាត់នៅចាំខាងបងខ្នល់បងប្អូនប្រិមិត្តគឺនៅខាងបងខ្នល់អញ្ចឹងតែចិត្តដល់ចូលម៉ោងចូលប្រឡងឲ្យបងប្អូនប្រិមិត្តអញ្ចឹងនេះបងប្អូនធ្វើដំណើរតាមផ្លូវបណ្ដាចិត្តលេខ1សូមបងប្អូនមេត្តាសូមប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនណាគោរពអបអរចរទាំងអស់គ្នាព្រោះថ្ងៃនេះគឺមណ្ឌលប្រឡងហ្នឹងគឺមានការកកស្ទះស្ទូចអញ្ចឹងទៅបងប្អូនកុំលឿនទៅបងប្អូនណាទៅទៀតទាំងក្រុមបងប្អូនប្រិមិត្តនេះបាទបងប្អូនជួយឡែកជួយ share ម្នាក់មួយម្នាក់មួយបងប្រិមិត្តណាទស្សនវិជ្ជាទាំងស្រុងដែលខ្ញុំប្រិតយកចេញពីទឹកដីនៃទឹកដីហ្វាយជុំនៅមុខមណ្ឌលប្រឡងវិទ្យាល័យហ៊ុនសែនហ្វាយជុំបងប្អូនណាគឺបងប្អូនអាណាព្យាបាលច្រើនមែនតើតែម្ដងបងប្អូនណាជូនកូនមកប្រឡងឥឡូវនេះគាត់អង្គុយរងចាំនៅខាងបងខ្នល់ហើយបងប្អូនណានៅខាងបងខ្នល់ហើយនឹងតិចទៀតនឹងសើវាយជួងចូលហើយបងប្អូនប្រិមិត្តណាតិចទៀតសើនឹងវាយជួងចូលប្រឡងហើយបងប្អូននេះទស្សនវិជ្ជាដែលអាណាព្យាបាលរបស់សើដែលត្រូវមកប្រឡងនៅស្វាយជុំនេះបងប្អូនណាឥឡូវគាត់កំពុងរងចាំនៅខាងក្រៅឥឡូវនេះចិត្តចូលហើយសិស្សចិត្តចូលប្រឡងហើយបងប្អូនប្រិមិត្តគឺម៉ោង7ជាងតិចតួចទេចែកមកពីណាដែរចែកព្រៃម្លងកូនមកព្រៃម្លងហើយនាំកូននាំប្អូននាំកូននាំកូនមកប្រឡងហើយចាអញ្ចឹងនឹងរត់ទៅព្រៃម្លងនៅណាវិញថ្ងៃដែរថ្ងៃដែរចែក5គីឡូ5គីឡូអញ្ចឹង5គីឡូដីម៉ាន់នេះកូនមកកូនមួយកូនមួយស្រីប្រុសស្រីបាទចឹងអរគុណចောင်းចែកណាបាទនេះគឺជាពាក្យពិតសម្ដីពិតចេញពីបេះដូងម្ដាយនៅឃើញណាជូនកូនមកប្រឡងឥឡូវមកប្រឡងគ្រឹះថាអង្គស្វាយជុំទៅស្វាយរៀងហីតែកូននោះមកប្រឡងនេះវិញចាអូតាមងមានផ្ទះឡានចុំមីងនៅណាដែរមីងនៅស្វាយរៀងនៅស្វាយរៀងចាមកប្រឡងនៅស្វាយជុំវិញចាបាទយកកូនមកមែនបងប្អូនយកកូនមកវាយកមុខជាជាសាសចឹងមុខជាជាសាសចាបាទតែគូកូនមកថ្ងៃមិនទៅវិញនៅប្រហែលជានៅសម្រាប់នឹងដឹងពូចាំមើលសិនបាទវានៅយើងទៅមកវាស្ទះផ្លូវ
បាទឯនោះក៏គេប្រឡងអាណាចាងៀតអរគុណចាងៀតទៅផ្ទះវិញបាទស្រីប្រុសកូនប្រុសប្រុសបាទអរគុណចាងចាកូនស្រីកូនប្រុសបាទអរគុណចាងចាបាទបងស្រីដែលនៅទីរំខែតស្វាយរៀងនោះក៏បាននាំកូនមកប្រឡងដែរបងប្អូនណាគឺមកប្រឡងនៅមណ្ឌលនេះវិទ្យាល័យហ៊ុនសែនស្វាយជ្រុំបងនាំកូនមកប្រឡងមែនបងបាទបាទបងនៅដល់ណាដែរខ្ញុំនៅចន្ទ្រៃអូនៅចន្ទ្រៃហ៎បាទភូមិព្រៃក្បាស់ភូមិអីគេភូមិព្រៃក្បាស់ភូមិចន្ទ្រៃបាទបាទនាំកូនមកនេះមកនេះកូនខ្ញុំតាមួយស្រីប្រុសពូស្រីស្រីអីបាទបាទនៅនោះនៅរូនសឆ្ងាយទេពូអេចន្ទ្រៃចន្ទ្រៃឆ្ងាយទេឆ្ងាយដែរតាពូបាទហើយល្ងាចទៅវិញទេពូកូននៅដេកនឹងងាយខ្ញុំទៅវិញចឹងឲ្យកូននៅដេកនឹងជួយតែគ្នានឹងបាទបាទបាទខ្ញុំអរគុណច្រើនពូណាបាទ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 លើគាត់នៅដល់ចន្ទ្រៃបងប្អូនប្រិមិត្តគឺឆ្ងាយមែនទែនតែម្ដងចូលមកថា20គីឡូជាងហ្នឹងយ៉ាងគាត់បានបញ្ជូនកូនមករៀនមកប្រឡងនៅមណ្ឌលវិទ្យាល័យហ៊ុនសែនស្វាយជ្រុំបងប្អូនប្រិមិត្តណាគឺនៅមណ្ឌលវិទ្យាល័យហ៊ុនសែនស្វាយជ្រុំនេះទស្សនវិជ្ជាបងប្អូនណាគឺគាត់ជូនកូនមករៀនមកប្រឡងហ្នឹងគឺនេះច្រើនមែនទែនតែម្ដងបងប្អូនណានៅឆ្ងាយណាខ្លះនៅជិតខ្លះនៅឆ្ងាយអញ្ចឹងណាទិដ្ឋភាពទាំងស្រុងដែលខ្ញុំប្រាប់យករូបភាពចែកជូនឲ្យបងប្អូនទស្សនានេះជាទិដ្ឋភាពនៅមុខមណ្ឌលប្រឡងខ្សែជ្រុំនេះតែម្ដងបងប្អូនណានេះសិទ្ធិអាណាព្យាបាលកូនណានេះអាណាព្យាបាលកូនឪពុកម្ដាយខំយកកូនមកប្រឡងថ្ងៃនេះបងប្អូនណាគឺច្រើនមែនទែនតែម្ដងតែនេះអាណាព្យាបាលនេះច្រើនមែនទែនតែម្ដងពូមជិះមកពីណាវិញពូហានអនសរបងបាទហានអនសរអូខានអនសរយកកូនមករៀនមែនគុំមិនយកកូនមកប្រឡងហ្នឹងមកប្រឡងកូនគូកូនកូនតាមនេះប៉ាន់នេះបងមួយបងមួយសេចប្រុសប្រុសបាទហើយល្ងាចទៅវិញនេះទៅទៅបងទៅអត់ជួចទេនៅហ្នឹងនេះចឹងអត់ទេបងបាទអរគុណអរគុណបងណាបាទគាត់ជូនកូនមកប្រឡងថត់នៅអីដូនសរឆ្ងាយតើបងប្អូនមិនឆ្ងាយដែរតើនេះមណ្ឌលប្រឡងនៅវិទ្យាល័យហ៊ុនសែនស្វាយជ្រុំបងប្អូនណានេះទស្សនវិជ្ជាទាំងស្រុងដែលកងកម្លាំងប៉ុស្តឬប៉ងកម្លាំងអធិការទៅស្វាយជ្រុំបានសម្រួលចរាចរណ៍នៅតាមបណ្ដាប្រទេសលេខ1បងប្អូនណាព្រមទាំងកងកម្លាំងប៉ៃអឹមដែរបងប្អូនណាគឺកម្លាំងប៉ៃអឹមស្រុកស្វាយជ្រុំក៏បានទម្រួលចរាចរណ៍ដែរបងប្អូនណាអញ្ចឹងបងប្អូនធ្វើដំណើរតាមនៅប្រជិទ្ធលេខ1សូមក៏បងប្អូនជួយគ្រប់ច្បាប់ចរាចរណ៍របស់គ្នាបងប្អូនណាពេលខ្ញុំមកផ្សាយផ្ទាល់ចេញពីវិទ្យាល័យហ៊ុនតែនស្វាយជ្រុំបងប្អូនណាគឺដល់ម៉ោងប្រឡងហើយបងប្អូនណាដល់ម៉ោងប្រឡងហើយបងប្អូននេះទស្សនវិជ្ជាទាំងស្រុងដែលខ្ញុំប្រកាសយកនៅមុខវិទ្យាល័យហ៊ុនតែនស្វាយជ្រុំតែម្ដងបងប្អូនណាផ្សាយផ្ទាល់របស់ខ្ញុំបាទភ្នាក់ងារ
សារព័ត៌មានគេហទំព័រកោះរៀននៅពេលនេះគឺបានបិទបញ្ចប់តែប៉ុណ្្នេះសិនបងប្អូនពីមុននេះបន្តិចទៀតខ្ញុំនឹងបាត់យករូបភាពចែកជូនដល់បងប្អូនទស្សនាបន្តទៅទៀតតែឥឡូវនេះខ្ញុំបិទនឹងការផ្សាយផ្ទាល់តែប៉ុណ្្នេះសិនបងប្អូនណាអញ្ចឹងសូមបងប្អូនធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ1សូមបងប្អូនជួយគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបងប្អូនពីមុនណាគឺនៅមុខវិទ្យាល័យហ៊ុនតែនថ្លៃជុំនេះគឺមានការប្រឡងអញ្ចឹងទេសូមបងប្អូនប្រិមិត្តធ្វើដំណើរតាមដងផ្លូវហ្នឹងតាមរជ្ជលេខ1ហ្នឹងដល់ហ្នឹងគឺបងប្អូនសូមមេត្តាបន្ថយល្បឿននេះទេបងប្អូនប្រិមិត្តណាកុំឲ្យមានការកុសណាក់ណាមួយអញ្ចឹងបងប្អូនអញ្ចឹងសូមបបាលឲ្យគណៈពេលនេះខ្ញុំបាក់ផ្សាយបិទនៃការផ្សាយផ្ទាល់តែប៉ុណ្្នេះសិនបើមានការនិយាយទៅមានការលុះលើកបាក់កាត់នេះទេប្រហែលសូមបងប្អូនខន្តីអបិទោសខ្ញុំបាទមិនទេជាជាភ្នាក់ងារសាព័ត៌មានកោះ